បាទអនុញ្ញាតគ្រប់ជម្រាបសួរដល់មេមេបងប្អូនប្រុសស្រីអ friend ក្នុង channel YouTube ហើយនិង TikTok ណាបាទថ្ងៃនេះយើងរៀបធុងមួយឈុតបាទបានមកគូសិនទេបាទផ្ញើទៅខាងបាភ្នំហ៎ខេត្តព្រៃវែងបាទមកពីខាងព្រៃវែងណាមេមេមេខាងព្រៃវែងហើយគឺកំងមួយឈុតហើយនឹងគ្រឿងបំពាក់មានប៉ុណ្ណេះបងប្អូនណាបាទថ្ងៃមុនធ្វើវីដេអូម្ដងហើយយើងមិនបានចាត់សំណាញ់យើងចាត់សំណាញ់រីហើយណានេះសំណាញ់បងប្អូនយើងបាទនេះសំណាញ់ហើយសំណាញ់កាត់ធម្មតាទេណាស៊ីនណាកាត់បាទមិនមែនសំណាញ់ស៊ីនក្រុមហ៊ុនទេបាទហើយអញ្ចឹងនេះដៃវាអញ្ចេះបងប្អូនណាបាទដៃវាអញ្ចេះមើលមួយជុំសិនបងប្អូនណាមើលមួយជុំសិនណាបាទនេះដៃមូលអញ្ចេះណាបាទដៃពីរហើយនេះដូចយើងប្រើអញ្ចេះប្រើដូចនេះណាបាទដូចគូតបោះក្រោយយើងប្រើដូចនឹងហើយធុងនេះជម្រៅចិត្តបងប្អូនឬ8ជាស្រ័យបាទជម្រៅ8បងប្អូនណាបាទហើយអរគុណណាស់ដែលគាត់មានការជឿជាក់ហើយមុនទៅខាងស្វាយរៀងថ្ងៃនេះខាងព្រៃវែងបាទស្វាយរៀងទៅហើយហើយនេះព្រៃវែងបាទគាត់សុំអឺមកគូសិនយូរស្ដាប់អញ្ចឹងបន្តឡើងបន្តនៅបន្តបាទនេះនៅបន្តឬគាត់បាទនៅបន្តតែរួចទេទៅគុំបានបដាបដាគឺគាត់យក8ធុងហើយចឹងសូមជួយចុច Subscribe និងពេលកណ្ដឹងផងបងប្អូនយើងហើយ Telegram ក៏មានដែរបងប្អូនណាបាទអឺគឺ012 46 73 65បាទ Telegram ណាអញ្ចឹងបងប្អូនយើងអាចទាក់ទងមកបើស្រឡាញ់ចង់ធ្វើធុងទីនេះមានទទួលធ្វើណាបាទហើយមានធុងមួយទឹកមានធុងថ្មីសម្បកធុងណាបងប្អូនណាបាទអាចចរចានេះបានអញ្ចឹងអាចទាក់ទងមកបើពេញចិត្តចង់បានម៉ាកអីម៉ូតអីក៏អាចធ្វើជូនបានដល់បងប្អូនបានដែរណាបាទបាទហើយទាក់ទងមកតាមលេខទូរស័ព្ទហើយនឹងអឺ Telegram ដែលខ្ញុំបាទបានដាក់និងបានប្រកាសស្រេចនៅក្នុង Channel YouTube នេះហើយសូមជួយចុច Subscribe និងពាក្យកណ្ដឹងផងបងប្អូនណាបាទ Subscribe និងពាក្យកណ្ដឹងនេះស្រួលខ្ញុំមានវីដេអូថ្មីថ្មីធ្វើជូនបងប្អូនអ friend បានទស្សនាកម្សាន្តបន្តទៀតបានអញ្ចឹងហើយនេះគឺដោយកាច់យើងខាងក្រោយយើងប្រើប្រភេទដូចដប់បាទដូចជ្រៅណាបាទដូចជ្រៅដូចដប់ដូចជ្រៅនេះការពារអានេះការពារការពារបានច្រើនហើយដួលទៅមិនបាក់ទេបាទលុំទៅអត់បាក់ទេក្នុងនេះកាច់ឈួរមកហើយអញ្ចឹងបងប្អូនយើងអាចទៅមកបានហើយមិនមានពាក្យអ្វីនឹង review និយាយបានវែងឆ្ងាយទេបងប្អូនណាបាទក៏នឹងធ្វើវីដេអូនេះដើម្បីអស់ថ្លែងអំណរអគុណដល់មេខាងបាភ្នំព្រៃវែងបាទខាងបាភ្នំព្រៃវែងហើយគាត់ជឿចិត្តជឿទុកចិត្តគាត់កំងហើយបើបងប្អូនមិនជឿជាក់មិនកំងទេបងប្អូនណាបាទហើយខ្លាចខ្ញុំបោកប្រាស់អីមិនបាច់ទេបាទព្រោះ channel YouTube យើងខ្ញុំមិនចេះបោកប្រាស់ទេហើយ Facebook យើងក៏មិនដែរបោកប្រាស់ដល់ជនណាម្នាក់បានដែរអត់អ្នកណាម្នាក់ទេគឺយើងរកស៊ីដោយការស្មោះត្រង់បាទការស្មោះត្រង់មានលក់អីវ៉ាន់ទឹកហើយមានភ្លីមីសើធុងបាសគ្រឿងចាក់យើងគ្រឿងចាក់ទឹកទឹកថ្មីអូបលើហើយមានទាំងអស់ហើយនេះធុងថ្មីបាទធុងថ្មីទើបតម្លើងហើយណាបងប្អូនណាបាទមិនជាអ្វីទេសម្រាប់បងប្អូនដែលគិតជឿចិត្តជឿទុកចិត្តណាបាទអាចកំងបានអាចកំងបន្តបានបងប្អូនយើងបាទធានាបាទដូចខ្ញុំបានជម្រាបប្រាប់ចឹងថាជឿជាក់ចាំទិញបាទបើមិនជឿជាក់មិនបាច់ទិញទេណាបងប្អូនណាបាទបងប្អូនជឿជាក់សិនចាំទិញណាអត់ជឿជាក់មិនបាច់ទិញទេបាទព្រោះខ្ញុំរស់ស៊ីវាយូរឆ្នាំហើយហើយអញ្ចឹងយើងនិយាយនេះនិយាយការពេលអញ្ចឹងព្រោះឥឡូវមានជនបោកជនបោកប្រាស់វាច្រើនមិនថាអីឲ្យបងប្អូនទេគេថាសប្តាហ៍ថ្ងៃនេះជនបោកប្រាស់វាសម្បូរ ជនឆ្លៀតឱកាសសបោខ្លាំងចឹងសបោខ្លាំងណាស់ចឹងទេបងប្អូនត្រូវប្រុងប្រយ័ត្នផងមុននឹងកំងអីវ៉ាន់ទិញអីវ៉ាន់អីណាបាទប្រុងប្រយ័ត្នផងប្រុងប្រយ័ត្នឲ្យបានខ្ពស់ហើយមើលទីតាំងមើលលេខទូរស័ព្ទមើល Facebook មើល YouTube គេច្បាស់លាស់ផងណាបងប្អូនណាមុននឹងទិញជិះមកប្រាស់ពេកទៅគឺអត់មានទេគឺអត់មានតែម្ដងអញ្ចឹងហើយបងប្អូនយើងអាចទាក់ទងមកបាទបើស្រឡាញ់ចូលចិត្តពេញចិត្តអឺធុងនេះហៅថាធូបូមុខត្រង់បងប្អូនណាបាទមើលហើយបាទធូបូមុខត្រង់ធូបូមុខត្រង់បាទធូបូមុខត្រង់បាទលឺកានេះលឺបងប្អូនណាបាទលឺបុកទ្រុងល្អធុងនេះដាក់មកបុកទ្រុងហ្មងហើយចោលចង្ងាយក៏ក្រិនក៏ចោលបុកទ្រុងក៏បុកទ្រុងដែរបងប្អូនណាបាទអញ្ចឹងអាចទាក់ទងមកបានតាមរយៈអឺ Telegram មាន012 46 7365នឹងតាមរយៈ Telegram បាទចូល Telegram ខ្ញុំបាទមកអាចទាក់ទងនិយាយចែវចៅនេះបានហើយហើយបងប្អូនចង់បានមកអីម៉ូតម៉េចធុងយ៉ាងម៉េចអាចទាក់ទងមកខ្ញុំបាទនឹងទទួលរងចាំទទួលបងប្អូនប្រុសស្រីនៃស្រឡាញ់វិស័យធុងបាសអានេះឲ្យគាត់សាក់មកគូសិនគាត់ចង់ស្ដាប់ហ៎តាមតាមធម្មតាអ្នកដែលកំងអ្នកដែលទិញចង់បានដល់ផ្ទាល់ផ្ទាល់ហើយប៉ុន្តែឥឡូវរួចហើយថ្ងៃមុនឡៃរវល់ផ្ញើទៅស្វាយរៀងអានេះបានដល់គាត់ហើយបាទហើយធ្វើយកធ្វើបន្តតម្លើងបន្តជូនភ្ញៀវហើយគាត់ជឿជាក់ណាបាទជឿជាក់ហើយគាត់ជឿជាក់យើងធ្វើការជឿជាក់ឲ្យជូនគាត់នេះទៅបញ្ចូលមុខត្រែទេបងប្អូនយើងទៅបញ្ចូលមុខឧបលើបានប៉ុណ្ណឹងបាទហើយអញ្ចឹងហើយបងប្អូនអញ្ជើញមកបើស្រឡាញ់ចូលចិត្តហើយក្តារក៏អស់ហើយមិនទាន់មកដល់ទីកំងមិនទាន់មកដល់ទេថ្ងៃនេះមកចូលមកដល់ទៀតហើយបាទចូលក្តារហើយកាត់បន្តបន្តដើម្បីផ្គុំធ្វើឲ្យហើយជូនគាត់អញ្ចឹងបងប្អូនជឿជាក់អឺលើ channel យើងខ្ញុំលើ TikTok យើងខ្ញុំក៏អញ្ជើញទាក់ទងមកតាមរយៈ Telegram ឬក៏លេខទូរស័ព្ទមានស្រេចណា012 46 7365នឹង Telegram ហើយលេខទូរស័ព្ទ015 36 10គាត់88 015 36 10គាត់88អាហ្នឹងលេខទូរស័ព្ទហើយ Telegram 012 46 7365ហើយអញ្ចឹងហើយជើញតេតួមកណាបងប្អូនណាបាទបើស្រឡាញ់ហើយជឿជាក់លើខ្ញុំបាទហើយធានាបងប្អូនណាបាទយើងមានទីតាំងច្បាស់លាស់អត់មានការបោកប្រាស់ភ្ញៀវទេបាទអត់មានការបោកប្រាស់ភ្ញៀវទេយកប៉ុណ្្នឹងទៅយកលុយប៉ុណ្្នឹងទៅមិនមានមួយជីវិតទេបាទឥឡូវវាសបោណាស់ទេណាបាទសបោណាស់អារឿងពួកជនឆ្លៀតឱកាសណាឆ្លៀតឱកាសខ្លាំងបំផុតហ្មងដល់បោកប្រាស់គេចឹងហើយមិនឲ្យខូច credit ដល់អ្នកលក់ដល់អ្នកធ្វើធុងបាសច្រើនអ្នកលក់អីវ៉ាន់មកទឹងទឹងច្រើនណាខូច credit ច្រើនដោយសារតែពួកជនបោកប្រាស់មកមកក្រុមតូចដែលបោកប្រាស់បងប្អូនយើងចឹងហើយបងប្អូនប្រុសស្រីបើស្រឡាញ់ចូលចិត្តហើយជឿជាក់លើយើងខ្ញុំក៏អាចកំងបានបាទធុងមកទឹកក្តីថ្មីក្តីអីវ៉ាន់មានមកទឹកក្តីថ្មីក្តីអាចកំងបានមានពលឺមានភ្លីមានសឿមានគ្រឿងចាក់ទាំងអស់គ្រឿងពងសលេងបងប្អូនណាអាចទទួលមកបានចឹងមានមានអ្វីបរិយាយច្រើនទេសូមថ្លែងអំណរអគុណណាស់ចំពោះអឺមេនៅខាងខេត្តព្រៃវែងបាទភ្នំមកទេណាបាទបាទភ្នំហើយគាត់ស្រឡាញ់ណាហើយគាត់មិនដែលស្គាល់ផងគាត់កំងបានភ្លាមណាបាទគាត់មិនដែលស្គាល់ទេតែគាត់តាមដានមើលក្នុង channel YouTube យើងខ្ញុំក៏ទេមកកំងមកដល់ហ្នឹងគាត់ដែលស្គាល់ហ្នឹងអ្នកដែលជឿជាក់ណាឥឡូវអត់ឲ្យគាត់ខកចិត្តខកបំណងទេយើងធ្វើជូនគាត់តាមសំណុំពររបស់គាត់គាត់ចង់បានធូបោមុខត្រង់ក៏ដាក់ធូបោមុខត្រង់គាត់ទៅចង់បានម៉ូតអីគឺដាក់ម៉ូតហ្នឹងឲ្យគាត់ទៅណាបាទអញ្ចឹងមានអ្វីទេអញ្ចឹងមានមានពាក្យថ្លែងអំណរអគុណណាស់ចំពោះគាត់ដែលគាត់បានជួយចូលចិត្តជឿជាក់លើយើងខ្ញុំខ្ញុំសូមជូនពរជូនជ័យស្រីសួស្តីបរិសុខគ្រប់ប្រការជូនដល់បងប្រុសនៅខាងព្រៃវែងខាងបាភ្នំណាបាទធ្វើឲ្យគាត់បានសម្ប្រកបជាប្រទេសទៅនៅសេចក្តីសុខសេចក្តីចម្រើនហើយយកធុងទៅធ្វើអាជីវកម្មឲ្យមានរោងដាក់ច្រើនច្រើនរកស៊ីកាត់ការវេគុំយៈជុំហើយចាប់ពីថ្ងៃនេះតទៅណា មានលុយកាក់ហូរចូលដូចជាទឹកភ្លៀងអញ្ចឹងទៅបាទអញ្ចឹងឲ្យបានសុខបានចម្រើនទាំងអស់គ្នាហើយបងប្អូនយើងវឺតវឺតមកណាហើយសូមកុំភ្លេចជួយចុច Subscribe និងពាក្យកណ្ដឹងផងហ្នឹងងាយស្រួលខ្ញុំបាទធ្វើវីដេអូថ្មីថ្មីជូនដល់បងប្អូនប្រុសស្រីយើងបានទស្សនាកំសាន្តបន្តទៅទៀតណាបាទហើយកុំភ្លេច Telegram ដែលមាន012 46 7365នឹងរបស់បងប្អូនស្រឡាញ់ចូលចិត្តណា012 46 7365តាក់ទងតាមនឹងមកហើយខ្ញុំបាទនឹងរៀបចំជូនអឺគ្រប់ម៉ាកគ្រប់ម៉ូតធុងហើយអំភ្លីធុងបាសអឺគ្រឿងចាក់កំពងសលេងថ្មីមួយទឹកមានទាំងអស់ណានៅទីនេះចឹងបងប្អូនអាចតាក់ទងមកបានតាមលេខ Telegram 012 46 7365បាទនឹងលាលេខ Telegram ផ្ទាល់របស់ខ្ញុំបាទផ្ទាល់ហើយណាបាទហើយ012 46 7365លេខ Telegram 012 46 7365អញ្ចឹងហេងហេងអរគុណច្រើនបងប្អូនប្រុសស្រីហើយសូមចូលរួមជួយចុច Subscribe និងពាក្យកណ្ដឹងផងបើចូលមើលក្នុង YouTube អាដើម្បីខ្ញុំបានមានវីដេអូថ្មីថ្មីណាអញ្ចឹងបងប្អូនចង់បានតាក់ទងមកបាទតាម Telegram ដូចខ្ញុំបានប្រកាសដែរដែរអញ្ចឹងណាបាទ012 46 7365អញ្ចឹងអរគុណច្រើនហេងហេងទាំងអស់គ្នា។